បងប្អូនម្ចាស់អាជីវកម្មតើបងប្អូនធ្លាប់គិតអត់ថាការវិនិយោគទៅលើអេក្រង់ LED របស់បងប្អូនណាគឺជាការវិនិយោគដែលបាត់លុយទៅវិញឬក៏ជាការវិនិយោគដែលបង្កើនប្រាក់ចំណូលត្រឡប់មកវិញផ្នត់គំនិតម្ចាស់អាជីវកម្មជាច្រើនណាគាត់គិតថាការដំឡើងអេក្រង់ LED គ្រាន់តែជាមួយផ្នែកមួយនៃភាពទាក់ទាញនៃអាជីវកម្មរបស់គាត់ទេប៉ុន្តែសម្រាប់អាជីវកម្មលំដាប់ខ្ពស់ពួកគាត់មិនគិតតែប៉ុណ្្នឹងទេគឺគាត់មានផ្នត់គំនិតគិតវែងឆ្ងាយមែនទែននៅពេលដែលគាត់វិនិយោគម្ដងហ្នឹងថាគាត់ទទួលបាននូវផលចំណេញអីខ្លះនាពេលអនាគតហើយអ្វីទៅបងប្អូនទី1គឺកាត់បន្ថយទៅលើការចំណាយនៃការផ្សព្វផ្សាយកាត់បន្ថយទៅលើការចំណាយផ្សព្វផ្សាយបែបម៉េចបងប្អូនដឹងហើយនៅពេលដែលយើងប្រើប្រាស់ជាប្រភេទ statistic ឬជាលក្ខណៈកៅស៊ូអញ្ចឹងវាមានការផ្លាស់ប្ដូរច្រើនដងអញ្ចឹងការចំណាយក៏ទ្វេដងដែរហើយពិសេសនោះនៅពេលដែលយើងត្រូវការដូរ promotion អីភ្លាមភ្លាមទៅលើ screen របស់យើងឬក៏ការផ្សព្វផ្សាយរបស់យើងហ្នឹងគឺយើងត្រូវការផ្លាស់ប្ដូរកៅស៊ូពីមួយពេលទៅមួយពេលហ្នឹងទាំង print ទាំងយកទៅតម្លើងអញ្ចឹងគឺវាមានភាពស្មុគស្មាញអញ្ចឹងនៅពេលដែលយើងមានអេក្រង់ LED ស្រាប់អញ្ចឹងតែមួយវិនាទីឯងគឺយើងអាចផ្លាស់ប្ដូរការផ្សព្វផ្សាយឬក៏ spot ពាណិជ្ជកម្មរបស់យើងនៅលើអេក្រង់របស់យើងភ្លាមភ្លាមតែម្ដងហើយការ play នៃអេក្រង់របស់យើងហ្នឹងមិនត្រឹមតែ play បានតែវីដេអូមួយទេវាច្រើនវីដេអូទៅតាមតម្រូវការឬក៏វាច្រើនវីដេអូទៅតាម promotion របស់បងប្អូនអញ្ចឹងវាអាចផ្សព្វផ្សាយនៅលើអេក្រង់នោះទៅតាមចំនួនម៉ោងដែលបងប្អូនត្រូវការផ្សព្វផ្សាយភ្លាមភ្លាមតែម្ដងករណីជាក់ស្ដែងដោយគម្រោង Smart នៅស្ទឹងមានជ័យមួយនេះអញ្ចឹងគាត់ចង់បើកអេក្រង់ LED របស់គាត់ហ្នឹងរយៈពេល24ម៉ោងក៏បានឬក៏7ថ្ងៃក្នុងមួយសប្តាហ៍ក៏បានដែរគឺអាស្រ័យទៅលើការមាន promotion ថាគាត់ចង់បើកនៅពេលណាគាត់ចង់ប្រើប្រាស់នៅលើអេក្រង់ LED screen ហ្នឹងតែរយៈពេលប្រហែលម៉ោងជាក់ស្ដែងគឺអាចបើកបាន24ម៉ោងមិនថាយប់មិនថាថ្ងៃចំណុចទី2គឺការបង្កើនទំនុកចិត្តដើម្បីលក់បាននៅតម្លៃខ្ពស់នៅពេលដែល brand របស់បងប្អូនបានបង្ហាញខ្លួននៅលើអេក្រង់មួយយ៉ាងធំអស្ចារ្យទំហំប្រហែលជា80ម៉ែត្រការ៉េដែលមានពន្លឺច្បាស់ស្មើគ្នាត្រជាក់ភ្នែកគ្រប់ពេលវេលាដែលទទួលបានការតម្លើងដោយក្រុមការងារដែលមានចំណេះជំនាញនិងវិជ្ជាជីវៈច្បាស់លាស់សកម្មត្រឹមត្រូវវានឹងលើកកម្ពស់នៅតម្លៃនិងសេវាកម្មគុណភាពផលិតផលរបស់បងប្អូនភ្លាមៗតែម្ដងដូច្នេះអតិថិជនរបស់បងប្អូនប្រាកដណាស់គាត់ជាហ៊ានចំណាយនៅថវិកាដើម្បីទិញនៅផលិតផលដោយទំនុកចិត្តនិងភាពជឿជាក់ព្រោះពួកគាត់បានជឿជាក់ទៅលើរូបភាពឬក៏វីដេអូដែលពួកគាត់បានមើលឃើញភ្លាមៗតែម្ដងចំណុចទី3គឺជាការឈោងចាប់អតិថិជនគោលដៅរាល់វិនាទីដែលអតិថិជនឆ្លងកាត់នៅតាមដងផ្លូវគឺជាឱកាសមាសរបស់បងប្អូនតែម្ដងអេក្រង់ LED ដែលមានរូបភាពច្បាស់ត្រជាក់ភ្នែកនឹងធ្វើឲ្យដិតជាប់នៅក្នុងក្រអៅបេះដូងរបស់ពួកគាត់ហើយនឹងចងចាំជានិច្ចនៅ brand របស់បងប្អូនហើយការចងចាំមួយនេះការឃើញនៅរូបភាពដដែលៗមួយនេះនឹងក្លាយទៅជាការលក់ឬក៏ទទួលបាននូវប្រាក់ចំណូលនាពេលអនាគតរបស់បងប្អូនដូច្នេះការវិនិយោគជាមួយនឹងក្រុមហ៊ុន Lead Lighting Solution គឺមិនត្រឹមតែជាការវិនិយោគនៅលើអេក្រង់ LED តែប៉ុណ្ណោះទេវាគឺជាការទិញយកនៅប្រព័ន្ធទាក់ទាញអតិថិជនដែលមានប្រសិទ្ធភាពបំផុតសម្រាប់អាជីវកម្មរបស់បងប្អូនកុំឲ្យការវិនិយោគរបស់បងប្អូនក្លាយទៅជាការវិនិយោគមួយដែលគ្មានលទ្ធផលដូច្នេះសូមបងប្អូនធ្វើការទំនាក់ទំនងមកក្រុមហ៊ុន Lead Lighting Solution ដើម្បីទទួលបានការប្រឹក្សាដោយឥតគិតថ្លៃឬក៏ comment ពាក្យថា LED នៅខាងក្រោមវីដេអូមួយនេះ។